ិនដាលោកការងទុកព្រះអង្គទ្រង់ផ្ដល់ក្តីសុខដែលទ្រង់បានទុកឲ្យសង្ឃគ្រប់គ្នាអំណរព្រោះមានសេចក្តីសង្ឃឹមតាមពាក្យទ្រង់បានសន្យាដល់ពួកអូនព្រះគ្រប់គ្នាថាគេមកสังคม